ตอนนี้มินจองหอมหอบชงานจองก้นจองจองหล่อจองสะอาดชีวิตอดได้บานจูบเพียบสบายอ๋อเทมก้นมีตะเนกแกตาเรื่องไอ้แดดเฟอร์อยมินโฮตะเนกเรื่องโฮตะเนกเดซัดไอ้มินอยากได้บานเตอร์ลิโซขนาดนี้อ๋อเทมก้นพรูทามินกรอไปมินอดมินธรรมดาตะกรอกี้อันมือมุกเกียงเทมก้นตะเปียกรอตะอดแดดลิโซจ้าอดซ้อมองអត់បានទៅទេមានអ្នកបបួលដែរតែខ្ញុំថាខ្ញុំអត់ទៅទេខ្ញុំអត់បាទពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំតែងតែឃើញអ៊ំស្រីម្នាក់គាត់តែងតែរុញរទេះអត់ចាយយ៉ាងមើលទៅដូចជាកំសត់វេទនាហើយថ្ងៃនេះផងដែរគឺខ្ញុំបានឃើញគាត់មកដល់ទីតាំងនៅក្បែរខ្ញុំហើយខ្ញុំនឹងទៅជួបជាមួយនឹងគាត់ថាតើជីវិតរបស់គាត់អាចជួបរឿងកំសត់ជួចចត់យ៉ាងណាតោះទៅជួបជាមួយខ្ញុំទាំងអស់គ្នាបងប្អូនមកមកបាទជួសមីងមិញជិះមកតាមមិញខ្ញុំតែងតែឃើញមិញរុញរទេះអត់ចាយមើលទៅដូចជាកំសត់ខ្លាំងណាតើមិញអាចជួយជំរាបទេមិញពិបាកទេជីវភាពសពថ្ងៃចាលោកពូនម៉ែពិបាកណាស់រាល់ថ្ងៃម៉ែរាល់មួយពេលបានមួយពេលរាល់មួយថ្ងៃហូបមួយថ្ងៃកូនពិបាកខ្លាំងមែនទែនកូនប្រុសបាទហើយមិញនៅឯណារាល់ថ្ងៃទៀតមិញនៅឆ្នាក់នៅយឺអត់ចាយនៅរយចាយឲ្យគេកូននៅយឺអត់ចាយលោកពូចិត្តដងចុះមិញមានព្រះសាស្ត្រស្វាមីមានស្វាមីខ្ញុំក៏រើអត់ចាយដែរចារើពីម៉ោង7ព្រឹកដល់ម៉ោង9ល្ងាចបានមកដល់ផ្ទះមួយថ្ងៃមិញរោបានច្បាស់ដែរយកការរយអត់ចាយដូចថាលុយដើមតកែមក50,000អញ្ចឹងខ្ញុំលក់បាន70,000ចំណូលបានតែ20,000ទេកូនបាទព្រោះថ្ងៃនេះមានទៀនមានអីដល់អត់ទេកូនអត់ទេចានៅរោងអត់ចាយនៅរោងអត់ចាយជាមួយបងអូនបងអូនថ្លៃចាបបាក់ខ្លាំងកូនបបាក់ខ្លាំងមែនតើជូនអីមីងចង់គិតខ្លីក៏មានដែរដោយសារតែមីងបបាក់ពេកចាហើយមីងនៅមានស្រុកកណាត់ដល់ខាងណាខ្ញុំនៅស្រុកកណាត់នៅខូលមាជាស្រុកបតីខេត្តតកែវចាតែឡូវមកនៅពេញឡូវមកនៅពេញក៏ហេតុអីបានមីងមកនៅស្រុកមីងរត់ទេនេះណាមីងមកតាមនៅជាមួយគេព្រោះមីងតាំងពីទុកមកអត់មិនអត់នៅទេរស់នៅជាមួយបងជាមួយអីចឹងណាដល់ពេលគេមានប្តីមានអីមានកូនទៅយើងបែករកផលិតលើទីធ្វើការរោងចក្រដល់ពេលពេលខ្ញុំចាស់ទៅធ្វើការរោងចក្រលែងកើតខ្ញុំក៏សុំគេអស់អាចារ្យកូនបាទខ្ញុំធ្វើការរោងចក្រចាដល់ពេលឡូវទៅអាចារ្យចាធ្វើការរោងចក្រក៏ពិបាកខ្លាំងណាស់បាទបានមកខែហូបមកខែហូបអត់ព្រមនេះកូនចុះអើយម៉ែម៉ាយចង់ឲ្យកូនឯងជួយម៉ែម៉ែក៏បាក់វិទ្យាខ្លាំងណាចាចុះបើសិនជាមានសកលរដ្ឋធនណាដែលគេឃើញពីភាពរបស់មិញគេមកជួយមិញនៅកសាតូទទួលនោះចាសទួលអរគុណលើកដៃម្រាមដៃម្ដាយដល់ជូនពរអ្នកសុខសប្បុរសចំពោះរូបនាងខ្ញុំឲ្យរស់ស៊ីមានបានតែជាជុំដូចទឹកអង្គពងជ័យណាកូនចាមិញឥឡូវអាយុប៉ុន្មានទេខ្ញុំអាយុប្រហែលជា5ឯងកូន5ខាលហើយចាប៉ុន្តែជីវិតអត់ដែលបានជួបភាពសប្បាយអត់ទេកូនមានតែទឹកភ្នែកតែទឹកភ្នែកតើរឿងអីដែលធ្វើឲ្យមានហូរទឹកភ្នែករឿងហូរទឹកភ្នែកដោយសារតែខ្ញុំពិបាកចិត្តខ្ញុំក្រហើយកូនធ្វើឲ្យយើងរំបាក់ចិត្តអត់ដែលធ្វើឲ្យយើងល្អឲ្យសប្បាយចិត្តរបៀបណាពេលណាម៉ោងណាទេកូនធ្វើឲ្យបាក់ចិត្តចាហេតុអីកូនធ្វើអីកូនវាដូចថាវាមានមិត្តភក្តិវាដើរតាមមិត្តភក្តិអញ្ចឹងកូនហើយកូនប្រមាក់មីងប្របាក់ចិត្តខ្លាចកូនខូចកូនអីអញ្ចឹងណាបាទចាអញ្ចឹងបានថាម្ដាយអំចិញ្ចឹមបាច់កូនហើយឬកូនធំឡើងនៅឲ្យម្ដាយប្របាក់ចិត្តទៀតចាប្របាក់ចិត្តប្របាក់ផ្លើប្របាក់ទីរាងកាយចាចាហើយមីងយ៉ាងដែរបានទៅលេងសិនណាអត់ទេកូនព្រោះថាមីងក្រពេកមីងអត់មីងធម្មតាតក្រគេអត់មើលមុខយើងទេកូនតែពេលក៏អត់ដឹងទេចាអត់សោះហ្មងអត់បានទៅគេមានអ្នកបបួលដែរតែខ្ញុំថាខ្ញុំអត់ទៅគេខ្ញុំអត់មីងមានបងប្អូនមានអីនៅស្រុកខ្ញុំអត់មានបងទេខ្ញុំមានបងប្អូនតែពីរទេតែបងប្អូនខ្ញុំគេអ្នកគ្រួសារតែគេឲ្យគេក្នុងគ្រួសារគេគេចាំគ្រួសារគេដែរគេមិនបានអីឲ្យយើងគ្រប់គ្រាន់ទេណាកូនតែគេនៅតែបានយើងគេរាប់អាន10,000 20,000គេឲ្យតែយើងខ្វះគេចាអត់ទេចាចាចាក្រមសក់គាត់នឹងស្វែងរកខ្ញុំដែរក៏ប៉ុន្តែខ្ញុំអត់ហ៊ានទេព្រោះគូខ្ញុំអត់ផ្លាច់ការណារបស់ណាទៅខ្ញុំទៅផ្លាច់គាត់ថាខ្ញុំទៅរកប៉ុន្តែយ៉ាងហ្នឹងគឺរូបខ្ញុំឯណាត
ต่รู้กอดกอดมันห่างจังเต้จ้าตาเด็กคุณคุณอายตาจมพัวบองยงกอดมาให้เกมตาเด้จ้าจมิงได้ตกเป็นเพื่อนเพื่อนไงนามุ่ยมือเงินจีบคุณพี่เกดิกิยงก้นร่างไงดาวโดยขมิ้นสังคมเต้ปันรอไปมาติยาไปมาจัดนั้งดาวเมาชัวก้นเปล่าไอ้นึงก้นเปล่าไอ้ก็เอาไอ้กำลังตะเกียบก็อมอมก็เตาบ้านหอบไม้แบบปันนึงก็มีกำลังซะอันใดจะโกนหนึ่งช่วยยายเมื่อเตาบางส่วนจะโกนหนึ่งช่วยมันน้องจะอ๋อสบายปันนาเต้ยมเคยจังนะก็นะนั่งโกนเปล่านั่งโกนเปล่าไอ้โกนเปล่านุ่งเคยยมยมเต็งไอ้ใจโอนนั่งเต้มาโอนหนึ่งส่วนยมยมก็สายกับโกนเลยไม้ออดไม้กรอนมาอันเมียนเต้จังบ้านทางยมเลิกเรียนไหนดอกโกนไอ้ช่วยไม้พ่อไม้อ่อนเรียนเตะรวงไอ้นี่พวกบ่าวเวทีคลังนะโกนเหม็นแตนมองบ้านสกไรทาชีวิตมึงต่อสู้หนักได้แต่เป็นเงือกพอดีเพียบรอลงมาจ้าอดซะอดซะระมองต่อไม่เนี่ยมึงก็ช่วยจ้าช่วยตัวบ่าวไม่คุ้มคุ้มยังไงชกได้ปนควรนาทาเราจังจังวีอดนี้นี่โกนคนบ้านมาโฮโฮมันมันครุ่นครุ่นเตี้ยเนี่ยมึงชั่วไอ้เด็กยมชั่วไรไม่เล่นไม่จ้าខ្ញុំនៅម្ដុំសាពោចន្ទងនេះកូនចានៅជាប់រាទីខ្លួនអត់មានផ្ទះនៅទីអត់មានទេចាក្នុងរោងអាចារ្យបាទអឺមួយថ្ងៃមួយថ្ងៃគឺក្លិនតែអាចារ្យចាជាប់ខ្លួនជាប់ខ្លួនមិនដែលស្គាល់ភាពអត់មានស្អាតស្អំគេទេចាថ្មីមិនដែលស្គាល់ជាតិម្ហូបឆ្ងាញ់ចាតើនេះមានចង់ហូបម្ហូបឆ្ងាញ់ទេចង់កូនចង់ចង់ល្អចង់ស្អាតចង់ល្អចង់ស្អាតចង់ហូបឆ្ងាញ់ចាបាទចាចង់ចង់មានជីវភាពសមរម្យចាតែយើងព្យាយាមណាស់ដែរតែនៅតែនៅតែដដែលពីអត់ឡើងកូនគ្រប់អស់សង្ឃឹមបាក់ទឹកចិត្តធ្លាប់ដែរចាប៉ុន្តែពេលមកតយៈមកតហ្នឹងគឺខ្ញុំមកដូចថាខ្ញុំមានទឹកចិត្តហើយអារម្មណ៍តែថាកូនឲ្យមកហ្នឹងគឺថាសម្រាប់អត់លួចចង់ថាលម្អមហ្នឹងមកជួបកូនម្ដងខ្ញុំពិបាកចិត្តខ្លាំងណាស់កូនហើយរាល់ថ្ងៃនេះមានអីទីពឹងទេកូនប្រុសអើយសំបីតាទេម្ដុំដីម្ដុំក៏អត់មានដែរចាខ្ញុំរកអេតចាយចិញ្ចឹមជីវិតខ្ញុំអត់មានសង្ឃឹមថាខ្ញុំឈឺទៅចាប់ទៅមានលុយមើលទេមានតែទឹកដីស្លាប់ជីវិតរបស់ខ្ញុំហើយគ្មានបងប្អូនណាអាចសង្ឃឹមបានកូនណាសង្ឃឹមបានទេព្រោះថាតាកូនអញ្ចឹងអត់ដាច់សង្ឃឹមបានទេមានតែចង្ក្រឹមចង្ក្រឹមលោកកូនឯងហើយនឹងសង្ឃឹមកូនម៉ែមានរៀបរាប់មានសក្តីអបថាបានទីកូនជួយម៉ែម៉ែអគុណកូនណាបាទមានអីប្រៀបនឹងកូនជួយម៉ែទេអឺបើសម្រាប់ខ្ញុំគឺមានតែការប្រកបប្រកាសរោសបរមជួយដើម្បីជួយអ្នកមីងចាជួយតាមរយៈคลิปវីដេអូនេះអឺសបរមជួយដែលអ្នកលោកអ្នកមានធនធានជាច្រើនក៏នឹងបានទស្សនាចាអញ្ចឹងសម្រាប់អស់អឺអស់លោកស្រីអ្នកដែលមានធនធានផ្សេងផ្សេងនៅក្នុងរយៈនៃការបានទស្សនាវីដេអូនេះខ្ញុំថានឹងបានជួយសម្រាប់ទុកខ្លះខ្លះដល់អ្នកមីងព្រោះអ្នកមីងរាល់ថ្ងៃនេះក៏ជួបផលវិបាកខ្លាំងណាស់ស្បែកតែផ្ទះស្នាក់នៅក៏អត់មានដែរក៏ដេកនៅលើគំនូអេតចាយហើយបាយរោគព្រឹកខ្វះងាយទាំងនេះខ្វះព្រឹកជីវិតព្រោះនៅលើគំនូសម្រាប់ក្លិនសម្រាប់ជួបរាល់ថ្ងៃមិនដែរមែនកលកូនមែនសម្រាប់ជាប់ស្អុយតកៅវិចវិចចាកាយមកសិតតែសិតតែតកៅសិតតែជួនអីមានអាចក៏មានដែរតែធ្វើម៉េចជីវិតយើងបើមិនត្រូវបើមិនកាយវាអត់បានណាកូនចាអញ្ចឹងត្រូវតែតស៊ូបាទខ្ញុំតាមវីដេអូនេះនឹងមានអ្នកបានមើលឃើញហើយនឹងបានជួយមិញណាចាបាទហើយឥឡូវនេះគឺពួកខ្ញុំមិនមានអីច្រើនទេគឺយើងមានខាង Richard Hou បាទហើយគាត់បានមានការទឹកចិត្តឧបត្ថម្ភជាអាហារខ្លះខ្លះអញ្ចឹងខ្ញុំនឹងធ្វើការបន្តជួយមិញបាទមិញនេះគឺជាវិជ្ជាពោបាទគាត់មានទឹកចិត្តខ្លះៗដែលគាត់មានជាអាហារក្រៀមផ្សេងៗនេះគាត់មានជាងៀតទ្រុងមាន់ចាបាទហើយនឹងសាច់ក្រកចាសាច់ក្រកសាច់ជ្រូកហើយអីផ្សេងៗទៀតនៅក្នុងនេះច្រើននេះងៀតក្រកសាច់គោងៀតស្បៃងៀតគោអញ្ចឹងទៅអញ្ចឹងគាត់ជូនដល់អ៊ំសិដាជូនដល់អ្នកមីងឲ្យអ្នកមីងជួយហើយមានពាក្យអីជូនពោទៅកាន់ម្ចាស់ Brand Richard Home នៅក្នុងការប្រជុំបងអឺបងបានជូនចំណីចំណុកខ្ញុំចូលមហូបមហាទាំងប៉ុន្មានហ្នឹងឲ្យបងរស៊ីមានបានរស៊ីមានបានតិចតិចដូចទឹកអបកងចៃណាកូនណាបាទបាទសម្រាប់ពុកម៉ែបងប្អូនដែលថាចង់បរិច្ចាគជាថវិកាឬក៏ស្បៀងអាហារអីផ្សេងៗ
ปกแม่บางปนอาจจะจำนวนในโครงการบริจาคมูลค่าบัตรกบ้านเนี่ยยมหนังเฟอร์กาปมน้อมเรียงรอจำนวนหรือกระทำการบางปนมาดอมิงออยดอได้จำนวนปรากฏแต่บอกกัดดักรอยรติระบบกรณีกัดในกบายเตียงชมรถไงอยู่บริษัทมีเยอะเลยตัวสับบอกช่อมโซนเก่าสับประมุ่ยหกสับไปหกสับพีผมบุญรอยแปดสับปรามบาทให้ปกแม่บางปนอาจจะจำนวนหมู่บ้านให้เลยมือใส่ติดโซนแปดสับประมุ่ยผมมวยรอยดับผมเปิลเจ็ดสับพีห้าไปไอ้ขยมบ้านนั่งเพื่อการปลอมน้อมเรียงรัวจำนวนบอกบอกโอนหมดดอลเลยช่วยแต่ควักขาดไอ้ดอลใดคานแต่บานบาทไทยสำหรับในมิ้นมิ้นไอ้ออกคนก็โดยเฉพาะเปลี่ยนไอ้เพลงเซ็งจ้าขยมสมออกคนบองพอจะไอ้ทัวร์สับปะรดนั่งไอ้บานบองโอนบานช่วยขยมแมนขยมนั่งออกคนบองบองโอนถึงอ้าจ้าขยมมันเปลี่ยนคนบองโอนเจขยมอัดคลังหน้าบองโอนเนื้อช่วยขยมพง